សូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញានិងប្រិមត្តទាំងអស់គ្នាជាទីមេត្រីក្មេងអវ័យត្រូវខ្មាស់តារាជើងចាស់លោកពូណយវណ្ណេនងាកមកឡាយលើបណ្ដាញសង្គម ដោយអ្នកខ្លះថាលោកប្រហែលជាប្រឈមការរោគប្រាក់ទីផ្សារសិល្បៈកាន់តែខ្វាច់ឡើងទើបមិនអាចទប់ចំណាយបានម្លោះហើយទើបលោកប្រើកេរ្តិ៍ឈ្មោះឡាយលក់ឲ្យមហាជនចាប់អារម្មណ៍ជាខ្លាំងលោកណយវណ្ណេនស្ងាត់ចេញចម្រៀងលើផលិតកម្មអស់ច្រើនឆ្នាំមកហើយដោយសាររបបនៃបរិយាកាសចម្រៀងច្រើនផ្ដោតទៅលើស្នេហាយុវវ័យ យូយូម្ដងលោកបានចេញមុខលើកញ្ចក់ទូរទស្សន៍ហើយបានសម្ដែងជូនអ្នកគាំទ្រម្ដងម្កាលខុសពីមុនឆ្ងាយបែបនេះហើយទើបជាការជំរុញឲ្យលោកងាកមកមើលលើផ្នែកអវ័យបន្ថែមទៀនដើម្បីទប់ទល់លើកម្រិតជីវភាពតនកម្លាំងនៅមានគ្រប់គ្រាន់ការងារដែលលោកចាប់យកនោះឃើញថា ក៏មានការគាំទ្រខ្លះដែរដោយសារអតិថិជនភាគច្រើនស្គាល់លោកថាជាតារាចម្រៀងជើងចាស់ល្បីឈ្មោះប្រកបដោយទឹកដមសម្លេងពីរោះរណ្ដំចិនពិតជាមិននឹកស្មានដល់នោះឡើយដែលគេស្រាប់តែឃើញវត្តមានតារាចម្រៀងជើងចាស់ប្រកបដោយភាពខ្ទោខ្ទេតទាំងក្នុងនិងក្រៅស្រុងងាកលេខមុខមាត់ថ្មីលើវិស័យអនឡាញក្នុងមួយថ្ងៃលោកបានឆ្លៀន ពេលចេញមុខឡាយវីដេអូលក់របស់របរតាមអនឡាញក្នុងនោះមានដូចជារូបតុក្កតាជាដើមបើទោះជាមានការយល់ឃើញបែបណាប៉ុន្តែអាជីពមួយនេះរញឲ្យលោកណយវណ្ណេនហាក់រីករាយអ្វីដែលលោកបានបំពេញតាមកម្លាំងប្រាជ្ញាដែលមានហើយវាខ្លាយជារឿងទូទៅទៅហើយដែលតារាល្បីៗជាច្រើនបានងាកទៅធ្វើការលក់ផលិតផលរបស់របរផ្សេងៗលើប្រព័ន្ធអនឡាញ ដោយសារនោះជាឱកាសហើយក៏កំពុងតែពេញនិយមខណៈពឹងលើអាជីពសិល្បៈតែមួយមុខគឺមិនអាចទប់ទល់ឈ្នះឡើយស្របពេលកន្លងទៅសម័យកូវីដវិញលោកផងនោះបានបង្កឲ្យតារាជាច្រើនអ្នកមកហើយស្ទើរតែដាច់បាយដាច់ទឹកដូចនេះគ្មានអ្វីដែលត្រូវខ្មាស់អៀនឡើយគ្រាន់តែប្រឹងដើម្បីក្រពះនោះ យ៉ាងណាមិញនាពេលលោកចាញ់មុខលើអនឡាញឃើញថាហ្វេនហ្វេអ្នកគ្រប់គ្រងហាក់ជួយគ្រប់គ្រងដោយខ្លះបានទម្លាក់លេងជួយជាវជាបន្តបន្ទាប់ធ្វើឲ្យលោកហាក់មានកម្លាំងចិត្តពេលឃើញមហាជនពេញចិត្តបើនិយាយពីចម្រៀងវិញយូយូម្ដងឃើញលោកណយវណ្ណេនចាញ់ច្រៀងបទបែបបន្ទានប្រចាំឲ្យផលិតកម្មរស្មីហងមាស ដែលឲ្យតម្លៃលោកចាត់ទុកថាជាតារាមានប្រវត្តិការងារជាមួយចាសម័យនេះហើយគឺជាសម័យអនឡាញមានអ្វីត្រូវខ្មាស់អៀននោះការរកប្រាក់ចំណូលតាមអនឡាញគឺពិតជាខ្លាយជាអ្នកមានច្រើនគ្នាហើយទោះអត់បានមួយមុខក៏បានមួយមុខដែរគ្រាន់តែរៀងភ្ញាក់ផ្អើលបន្តិចបន្ទាប់ពីឃើញតារាចម្រៀងជើងចាស់ដល់ល្បីឈ្មោះងាកមកឡាយលក់ផលិតផលបែបនេះ ចា៎ហើយតេតតងនឹងពរមេននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានពរមេនថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា